ខ្លាំងដៃណាស់យុវជនចិត្តឆេវឆាវម្នាក់បានធ្វើសកម្មភាពយកកំបិតផ្គាក់ដេញកាប់ម្ដាយបង្កើតខ្លួនឯងកម្មតន់ហន់ចុងក្រោយត្រូវបានអាវុធហត្ថខេត្តកំពង់ស្ពឺឃាត់ខ្លួនបញ្ជូនទៅសាលាដំបងខេត្តកំពង់ស្ពឺដោយអនុវត្តតាមបទបញ្ជាយ៉ាងម៉ឺងម៉ាត់និងមានការចង្អុលបង្ហាញពីលោកឧត្តមសេនីយ៍ត្រីមេងស្រុនមេបញ្ជាការកងរាជអាវុធហត្ថខេត្តកំពង់ស្ពឺនិងមានការសម្របសម្រួលនីតិវិធីពីព្រះរាជអាជ្ញាអមសាលាដំបងខេត្តកំពង់ស្ពឺកម្លាំងជំនាញកងរាជអាវុធហត្ថខេត្តកំពង់ស្ពឺកាលពីថ្ងៃទី22ខែឧសភាឆ្នាំ2026នាវេលាម៉ោង13:00នាទីកន្លងមកនេះបានធ្វើការឃាត់ខ្លួនជនសង្ស័យម្នាក់ពាក់ព័ន្ធករណីហិង្សាក្នុងគ្រួសារការឃាត់ខ្លួននេះបន្ទាប់ពីកម្លាំងមូលដ្ឋានកងរាជអាវុធហត្ថស្រុកសំរោងទងបានទទួលពាក្យបណ្ដឹងពីប្រជាពលរដ្ឋម្នាក់រស់នៅភូមិត្រពាំងវែងទី2ឃុំសម្បូរស្រុកសំរោងទងខេត្តកំពង់ស្ពឺដោយកូនបង្កើតបានធ្វើសកម្មភាពយកកំបិតផ្គាក់ដេញកាប់ម្ដាយបង្កើតខ្លួនឯងជនសង្ស័យដែលបានធ្វើសកម្មភាពយកកំបិតផ្គាក់ដេញកាប់ម្ដាយបង្កើតខ្លួនឯងមានឈ្មោះអ៊ិតចន្ទ្រាភេទប្រុសអាយុ33ឆ្នាំមុខរបរមិនពិតប្រាកដរស់នៅជាមួយគ្នាស្ថិតក្នុងភូមិត្រពាំងវែងទី2ឃុំសម្បូរស្រុកសំរោងទងខេត្តកំពង់ស្ពឺចាប់យកវត្ថុតាំងបានគឺកំបិតផ្គាក់ចំនួនមួយដើមបច្ចុប្បន្នជនសង្ស័យខាងលើរួមនឹងវត្ថុតាំងត្រូវបានកម្លាំងជំនាញកងរាជអាវុធហត្ថខេត្តកំពង់ស្ពឺកសាងសំណុំរឿងបញ្ជូនទៅសាលាដំបងខេត្តកំពង់ស្ពឺដើម្បីចាត់ការតាមនីតិវិធី។